Bentley បង្ហាញរូបរាងរថយន្តគំរូអគ្គិសនីក្នុងឱកាសដ៏ពិសេសមួយក្រុមហ៊ុន Bentley គឺបានបង្ហាញចេញរូបរាងគំរូ concept នៃរថយន្តអគ្គិសនីដ៏ទំនើប Bentley EHP 100 GT នៅក្នុងឱកាសគម្រប់ខួប100ឆ្នាំនៃការបង្កើតក្រុមហ៊ុនរថយន្ត concept នេះគឺតំណាងឲ្យក្តីសម័យរបស់ក្រុមហ៊ុន Bentley ដែលនឹងផលិតឲ្យបាននៅក្នុងឆ្នាំ2035ខាងមុខនេះ mode របស់រថយន្តនេះមានរថរចនាប័ទ្ម Bentley ពីមុនលាយឡំជាមួយនឹង mode បែប Science Fi ដែលមកពីអនាគតផ្នែកខាងក្នុងរបស់រថយន្តនេះមានលក្ខណៈទូលាយហើយផ្ទុកពោពេញទៅដោយបច្ចេកវិទ្យា AI ដែលតាមដានស្ថានភាពរបស់អ្នកដំណើរដើម្បីតម្រូវឲ្យរថយន្តសម្រាប់អតិថិជនរថយន្តនេះមានបច្ចេកវិទ្យាបើកបរដោយមុខងារស្មៃវិវត្តដែលតែមានសមត្ថភាពបើកបរដោយមនុស្សបាន Bentley មិនបានបញ្ជាក់ពីកម្លាំងសេះរបស់ម៉ូតូអគ្គិសនីរថយន្តនេះនោះទេតែរថយន្តនេះអាចបង្កើនសន្ទុះពី0ទៅដល់100គីឡូម៉ែត្រនៅក្នុងរយៈពេលត្រឹមតែ 2.5 វិនាទីហើយមានល្បឿនកម្ពូលរហូតទៅដល់299គីឡូម៉ែត្រនៅក្នុង1ម៉ោង Bentley ក៏បាននិយាយផងដែរថារថយន្តនេះគឺអាចសាកថ្មដល់ទៅ 80% នៅក្នុងរយៈពេលត្រឹមតែ15នាទីតែប៉ុណ្ណោះហើយអាចធ្វើដំណើរបានរហូតទៅដល់700គីឡូម៉ែត្រ Bentley HP P100GT ជាប្រភេទរថយន្ត concept ដែលភាគច្រើនមានផលិតតែមួយគ្រឿងទេហើយមិនដែលចេញលក់ទេ Bentley មិនមានផែនការផលិតរថយន្តចេញលក់នោះទេតែវាអាចធ្វើជាគំរូសម្រាប់រថយន្ត Bentley នាពេលអនាគតសូមទស្សនានៅក្នុងរូបរាងពេញនៃរថយន្ត Bentley នៅឆ្នាំ2035